ចូលបានហើយបងប្អូនអើយបាទជួយកែបមិញឃើញលូតនៅប៉ុណ្ណានេះបានអត់បាទ ងៀបបាន យកបានបងប្អូនអើយអូយយកជួយមកនៅនៅក្រុមកែបច្រើនមែន វិញភ័យ នោះជួយមកលូតប៉ុណ្ណានេះជួយមកពីបីជួយមកចឹងចឹងនេះមួយមួយទៀតនោះប៉ុណ្ណានេះជួយមកអឺ អូយមរាយបាទបាទ បានជួយយ៉ាងបាទទៀតហើយយកបានបងប្អូនអើយ មិនខ្វះទេសាច់ខ្លែម ជួយមរាយ ជួយមរាយកែបជួយមក បងជួយនេះច្បងនេះជួយម៉ែអើយ ភ្នំ ច្រើន ម៉ែអើយជួយមរាយនេះបើសិនដាក់លោបដាក់ម៉េច បើមក នេះបងប្អូនអើយនៅក្នុងដែលកឡក់ភ្នំជួយយ៉ាអើយតែច្រើនមែនអើយ ចុះមានណាដែលមកភ្នំនឹងជឿ មានណាដែលមកហើយខ្ញុំមកឲ្យឆ្ងល់តែថៃដៃឡើងមកឲ្យឆ្ងល់មកថៃឡើងមកប៉ុណ្ណានេះ តាមទុំ នឹងពេលអញអញព្រោះអញមកឆ្លោះយប់មកអា ជួយមកដល់បើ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 សិនដាក់លោបនឹងអាម៉េចហ្នឹងចាអើយនំភ្នំឯង អាគោអាគោអោទឹកនេះសិន ជួយយ៉ាបងប្អូនក្តារឡើងច្រើនមែនទែនបាទលៀងមកមួយមេបាទក្តារផងឡើងប៉ុណ្ណានេះ ឆ្ងល់ទៅ បាទ បើកទឹកសិនបើកទឹក ជួយយ៉ាបងប្អូន ក្តាមក្តាមថ្មក្តាមថ្ម ក្តាមថ្មច្រើនមែនទែនបាទ នោះនោះរនវានោះកាយចូលនោះ ជួយម៉ែនោះរុននោះនោះណាណា អាម ក្តាមណាជួយម៉ែនោះប៉ុណ្ណានេះ ជាប់ ជួយយ៉ាយកមួយទៀតណាជួយយ៉ាចាប់យកច្បង យកយកចូលទៅចូលទៅ នំច្រើន ហូរទឹកអត់សិន ហូរទឹកហូរទឹក យកអោមកឲ្យឲ្យទឹកឲ្យទឹក ជួយម៉ែជួយមកមានក្តាមច្រើនមែនតា ជួយម៉ែយកទៅ ទៅច្បងឲ្យពុកមកអើយ យកបានបងប្ កុំ អូន ឲ្យរួចកុំឲ្យរួច ឲ្យរួច បងនេះបងទៀត ជួយអានេះ ក្តាម តាមភ្នំ អានេះដូចក្តាមសេះដែរសាច់សុតមកបាទ ឈូ ប៉ែប៉ែ មករៀលសិនរៀលសិន រៀវរៀវរៀវជួយយ៉ាអើយ សាយភ្លៀងចាំបងប្អូននេះ ជួយម៉ានេះបើសិននេះហើយបើខ្ញុំថាបើយកចបយកមកកាប់រុននឹងយកប្រែនេះឲ្យក្តាម រុនច្រើនដែរ ហើយចបយើងនៅណា ចបនៅក្រោមចបជី ឥឡូវគេចាប់ឡើង យកយកចបជី យកចបហ្នឹង យកមកបងប្អូនអើយ